ឈប់ចោលចោលចោលតណាតណាចោលចោល ខ្ញុំរត់ណាខ្ញុំមិន អីរត់តាណាយកទូរស័ព្ទរត់ពីនោះមកដល់រត់ទៅណាទៀត អេបងឯងចោលខ្ញុំចោលចោលមិនពូខ្ញុំគាត់រត់ពីនោះមកអង្គុយឡើយនេះសោះខ្ញុំឆារយជើងពេកបាយបាយ ណែណាគេ ខ្ញុំចោល អើ ពួកឯងណាគេ អញប៉ូលីស អេក្តៅចុំទូរស័ព្ទវាក្តៅម៉េះអត់ទេពីចាស់ថាក្តៅគូនឹងតិចមនុស្សយើងធម្មតាតែក្តៅមួយទឹកទូរស័ព្ទតែក្តៅទឹកទឹកអើទឹកនេះទឹកយកក្តៅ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 អឺក្តៅហ៎ក្តៅហ៎ សាក់មួយផ្លែតសុកក្តៅនោះក្តៅយេដល់កហ្មងតិចចាំធ្វើ ពូមកយាយទូរស័ព្ទធ្វើឲ្យនៅភ្ញៀវតិចទៀតគាត់មកយកណា យោ ចា តន់ធ្វើការទេពងមួយទឹក ស្អីគេទូរស័ព្ទពូមួយទឹក បាទ មួយទឹកមិន វាក្តៅពេក ក្តៅពេកឥឡូវណាទូរស័ព្ទ នេះ ទូរស័ព្ទញ៉ាហ្នឹង បាទវាក្តៅវាចឹងដាក់ឲ្យទឹកត្រជាក់ទៅធម្មតាដូចដែកដូចតែក្តៅគេដាក់ទឹកឲ្យត្រជាក់បានគេធ្វើកាត់កាន់តន់ឲ្យក្តៅចង់ផ្ទួ ហើយអើយពូហើយណាគេព្រាពូឯងចឹង មានណាបង្រៀនបើខ្ញុំនៅស្រុកនោះចឹងដែរនោះ អើយពូហើយពូទូរស័ព្ទឡើងជក់ទឹករបស់គេអស់ហើយនេះភ្ញៀវធ្វើម៉េចឥឡូវមានអសងភ្ញៀវទៅនេះធ្វើអីកើតវាខូចហើយ ខូចហ៎ ងាប់ហើយពូភ្ញៀវឲ្យដូរតែអេក្រង់សោះព្រោះឯងលេងអត់មិនដូរទៅទូរស័ព្ទគ្នាទៅជ្រលក់ទឹកនេះ បាទមកផ្លែតឥឡូវវាក្តៅនឹកឃើញតែដាក់ទឹកត្រជាក់បានធ្វើកើតមើលឯងមើល ហើយពួកឯងមិនដឹងមិនសួរខ្ញុំមកធ្វើការ3ថ្ងៃទូរស័ព្ទអស់6គ្រឿងបាត់ហើយហ្នឹងពួកឯងគិតម៉េចឥឡូវហ្នឹង ពូសំទួចាំចាត់ប្រាក់ខែពូ ពូពួកឯងឥឡូវគិតតែសុំទោសសុំទោសហាងខ្ញុំមកលឹងថ្ងៃហ្នឹងហ្មងបិទថ្ងៃហ្នឹងហ្មង អត់ដឹងស្មានតែក្តៅវាដាក់ទឹក លើកក្រោយបើអត់ដឹងសួរខ្ញុំមកពូបើឯងធ្វើតែម៉ាក់ម៉ាក់នេះហាងខ្ញុំមកលុំហី ណែឥឡូវឈប់មកពូសំទួណែណែពូពឹងតិច ចាប៉ឹងអីគេ ជួយបាត់កៅអីឲ្យពូតិច ហើខ្ញុំហ្នឹងបាត់កៅអីអត់ទៀត បាទក្មួយឯងសោកក៏ប្រើតិចបាទ ពូតែម៉ាក់ម៉ាក់នេះខ្ញុំ កៅអី ហើយកៅអីអីគេ អីយ៉ាងធា ហើយកៅអីហ្នឹងជួយគេខ្លះពូ អូប៉កែណាជួយបានច្រើនណាស់ក្មួយឈឺក្បាលឈឺចង្កេះឈឺសន្លាក់គៀបតសៃឈឺជង្គង់ជាភាសាអាស្មាយើងដេកផ្អៀងវាឈឺយូរ ចា យើងបិទស្មាហ្នឹងក៏បាត់ដែរឈឺពោះក៏បាត់បាត់ដែរ អត់ចុះបើខ្ញុំរៀងវិលមុខវិលអីចឹងមិនដែរ អូអាហ្នឹងគេថាប៉កែទេគាត់បិទតែថ្ងៃហ្នឹងជាពិសេសអាសល់ហាយពីល្ងាច ធ្វើម៉េចពូ បិទតាំងថ្ងៃហ្នឹងធំតែក្លិនមកស្វាងចែហ្មង បោះគេល្អណា ល្អ អញ្ចឹងខ្ញុំឃើញរហូតណាខ្ញុំឃើញពួកឯងដាក់លើតុករហូតវាស្មានតែស្អីតា ពូប្រើតាហ្នឹងទេ មើលមិនខ្ញុំកំងឲ្យម៉ែក្មេកខ្ញុំពីប្រអប់ដែរនេះ ហ្នឹងហើយអត់ឲ្យពូតិចមក ពូហើយនេះឈ្ងុយរបស់គេណាគេយ៉ាងធា តែណា អើយឥឡូវចេះពួកឯងទៅលក់ទូរស័ព្ទវិញមិនបាច់ធ្វើទេកូនជាងហ្នឹងតែខ្ញុំទៅរកមកទៀតបើចឹងទេគឺមួយថ្ងៃ10គ្រឿងឥឡូវហើយទូរស័ព្ទខ្ញុំហ្នឹងហាងគឺអាលុំហ្មងឥឡូវពួកឯងមើលទូរស័ព្ទលក់ទៅព្រោះដោយសារតម្លៃលក់ទូរស័ព្ទគឺខ្ញុំបិទនៅជាប់ទូរស័ព្ទហ្នឹងហើយ បិទនឹងហាក់នឹង ចាខ្ញុំបិទហើយអញ្ចឹងគាត់ដល់ភ្ញៀវមកលក់ឲ្យភ្ញៀវទៅហើយខ្ញុំទៅផ្សាររកទិញបាយទិញធ្វើម្ហូបបាយថ្ងៃទៀត ចឹងពូទៅមើលអានោះវិញណា ចាចា បាទ ហើយមើលហាងហងពូមើល បាទ ហាងហង បាទបាទការងារចឹងមកសំណុកធ្វើទេឲ្យគេធ្វើទូរស័ព្ទអត់ចេះដោះអូនអីហ្នឹង បាទ អី មានអា10 20 iPhone ទៅចេញហ៎ពូ 10 20ហ៎ បាទ10 20 10 20មិនទាន់មានទេគេទាន់ចេញគេចេញអា17មុន 17ហ៎ បាទ17មាន ចង់បាទ10 20អាមើលមើល17មួយវិញ អូនដាក់17ឲ្យគាត់មើលមួយមួយ អាហ្នឹងតម្លៃវាដែរដែរ ណ៎ដែរហ្នឹង មានអឺកាត់តណាហី អត់កាត់តទេផ្លាកលេខវាស្តង់ដើរលឿនណា 26G ហ៎ ហ្នឹងអេឈប់អេឈប់ចោលចោលចោលតណាតណាចោលចោល ខ្ញុំរត់ណាខ្ញុំមិន អីរត់ណាយកទូរស័ព្ទរត់ពីនោះមកដល់រត់ទៅណាទៀត អេពួកឯងចោលខ្ញុំចោលចោលមិនពូខ្ញុំគាត់រត់ពីនោះមកអង្គុយឡើយនេះសោះខ្ញុំឆារយជើងពេក អត់តែចោលទូរស័ព្ទចាំបាច់រត់ធ្វើអី ខ្ញុំមកចង់អង្គុយនេះថៃតែកន្លែងពួកឯងនៅតែកន្លែងពួកឯងរស់ស៊ីក៏ខ្ញុំអង្គុយនឹងខំមែននេះខ្ញុំមានសិទ្ធិប្តឹងពួកឯង អូចឹងមិនចោលចុះ អេមនុស្សស្អាតបាត់ប្រហែលខ្ញុំឲ្យចោលពួកឯងមើលកន្លែងណាចោល ចេះចាំបាច់រត់គាត់ដើរធម្មតាថៃ នេះនេះសំណាងខ្ញុំអត់ប្តឹងនេះខ្ញុំប្តឹងជាប់គុកមកជីវិតនេះ មកអូនឯង បើហាងប៉ុណ្ណាប៉ុណ្ណីដែរភ្ញៀវគាត់មើលទូរស័ព្ទសោះថាខ្ញុំគេចោល អូចឹងយកពីហ្នឹងមកមើលហ្នឹង ពូពូនេះពួកឯង ទោះ មើលទូរស័ព្ទអី ទោះ អាចោល Bye bye. ជួយណាគេ ខ្ញុំចោល អើ ពួកឯងណាគេ អញពលី អូ។